តែចង់ជិះ Highlander វា អូនឡាននេះអត់មានគិតថ្លៃទេ អត់គិតថ្លៃ ហ្នឹងហើយចុះណែអត់មើលក្នុង page ទេអីមក តែបើអត់គិតថ្លៃជិះអរគុណច្រើនបងខ្ញុំអត់ដែរជួយកង បាទបាទបាទ ដូចបងឯងទេ បាទអឺជាស្រ័យបងឈប់សិនបងសុំលុយបង សុំលុយ ហ្នឹងហើយថ្លៃឡានជិះមកហ្នឹង និយាយលេងមែនថ្ងៃមកអីស្បត់ខ្ញុំទៀតតែជិះឡានអត់គិតថ្លៃ អឺអូនទៅចការក្រួចហ្នឹងអី បាទ អមកឡើងមកអូនឯងឃើញហើយជាតិគិតថ្លៃទៅចការក្រួច ហ៎មកតាក់ស៊ីមែន ហ្នឹងហើយរៀងចាំដឹកទៅចការក្រួចហ្នឹងដឹកភ្ញៀវទៅចការក្រួចហ្នឹង ខ្ញុំតែចង់ជិះ Highlander វា អូនឡាននេះអត់មានគិតថ្លៃទេ អត់គិតថ្លៃ ហ្នឹងហើយចុះណែអត់មើលក្នុង page ទេអីមក តែបើអត់គិតថ្លៃជិះ អត់គិតថ្លៃទេមកឡើងមក ខ្ញុំ 4 10នាក់ហើយនេះ មក Highlander អីបានជិះ ឡើងភពមកអត់គិតថ្លៃអត់គិតថ្លៃទេអត់គិតថ្លៃទេទៅលេងចការក្រួចឲ្យទៅលេងចការក្រួចហ្នឹងគឺ ជិះចការក្រួច ហ្នឹងហើយជាភ្នំទេហ្នឹងហើយពងឆ្នាំងយើងហ្នឹងតាមផ្លូវជាតិលេខ5ហើយបត់ឆ្វេងមកពុបហ្នឹង ឆ្ងាយងំមកអត់គិតថ្លៃ អត់ទេដីតែ100គីឡូជាងដែរ110គីឡូជាងដែរមកឡើងមកពុបប្រញាប់ចេញណាទៅឡើយ ខ្ញុំដូចមិនសូវជឿសោះ ថាធានាមកអូនអត់គិតថ្លៃទេ មែនទេ បើគិតថ្លៃឲ្យឡានអណៃមួយហ្នឹងហ្មងឲ្យឡានអណៃយកទៅផ្ទះចុះ បាត់ហើយយ៉ាង ណាស្អត់មុខថ្ងៃនេះអត់យកថ្លៃទេ អើតាមកពេញហើយណាទៅហើយ បាទមកដល់ហើយបងបាទបាទដល់ហើយដល់ចការក្រួយហើយ Oh no ដល់ហើយមកបងជើញ ដល់បង បាទដល់ហើយបងបាទនេះចការក្រួយបង អរគុណច្រើនបងខ្ញុំអត់ដែរជួយកង បាទបាទបាទ ដូចបងឯងទេ បាទជាស្រ័យបងឈប់សិនបងសុំលុយបង សុំលុយ ហ្នឹងហើយថ្លៃឡានជិះមកហ្នឹង និយាយលេងមែនថ្ងៃមកអីស្បត់ខ្ញុំទៀតតែជិះឡានអត់គិតថ្លៃណា អញ្ចឹងហ៎អូខេអូខ្ញុំបានស្បត់មួយបងថាជិះឡានគិតថ្លៃហ៎គឺចេះបងបងស្នាបងឯងជិះ Highlander ដូចជា Sina ដូចជាអីឡានតាក់ស៊ីកន្លងមកអញ្ចឹងណាឡានផ្សេងផ្សេងបងជិះមកចការក្រួយហ្នឹងអស់ប៉ុន្មាន រដងគេយក20ម៉ឺន អញ្ចឹងហ៎ បាទ អញ្ចឹងបងមកនិយាយចេះអញ្ចឹងខាងខ្ញុំយកតែ5 10ម៉ឺនទេ ខ្ញុំមិនបានយក5 10ម៉ឺន អញ្ចឹងខ្ញុំមានគិតថ្លៃដូចគេណាគេយក20ម៉ឺនថ្លៃខ្ញុំយកតែ5 10ម៉ឺនមិនគិតមិនអត់គិតថ្លៃខ្ញុំមានគិតខ្ញុំបានបញ្ជាក់ប្រាប់បងថាឡានខ្ញុំអត់ជិះអត់គិតថ្លៃទេហើយបើបងជិះគេ20ម៉ឺនហើយខ្ញុំយកតែ5 10ម៉ឺនមកគិតមើលត្រូវអត់បាទទៅអញ្ចឹងសុំ5 10ម៉ឺនណាបងថ្លៃឡានដី100គីឡូជាងតើបង100គីឡូពីពេញមកដល់ចការក្រួចកំពង់ឆ្នាំងយើងហ្នឹងទឹកធ្លាក់ថ្មក្រាលហ្នឹង5 10ម៉ឺនតោះបាញ់ក៏បានដែរបងបាញ់មែន អត់យកថ្លៃហ្មងណា បាទមានយកថ្លៃណាបងឯងគិតមើលបងឯងជិះគេ20ម៉ឺនហើយខ្ញុំយកតែ5 10ម៉ឺនមានយកថ្លៃណាខ្ញុំបញ្ជាក់ប្រាប់បងថាឡានខ្ញុំមិនយកថ្លៃទេអត់ទេបង scan មកបុបនេះបងនេះឃើញខ្ញុំថាខ្ញុំអត់គិតថ្លៃទេតែ5 10ម៉ឺនខ្ញុំអត់គិតថ្លៃទេគេគិត20ម៉ឺនគេគិតថ្លៃហើយអញ្ចឹងខ្ញុំអត់បានគិតថ្លៃបងទេយល់ទេ បាទ បាទគិតថោកហ្នឹងឃើញទេ ខ្ញុំត្រូវបង អូខេជូនពរបងណាដើរលេងឲ្យសប្បាយបងណាហើយមើលបោះតង់បោះអីទិញសាច់មុនសាច់ទាអីណាសិតរបស់ធម្មជាតិនៅម្លុកនេះបន្លែមើលឃើញគេដាំតាមលបងក៏បន្លែធម្មជាតិបងអរគុណច្រើនបងសុខសប្បាយចឹងបាទបាទបាទ ខ្ញុំទៅវិញដែរបងទៅណាខ្ញុំសុំទៅដែរ ទៅណាទៅខ្ញុំអត់គិតថ្លៃទេណា ទៅបី ខ្ញុំគិតថោកទេ គិតថ្លៃគិតថោកក៏ឥឡូវអស់លុយលេងហ្មង អញ្ចឹងហ៎ បាទ អញ្ចឹងចាំទៅដល់ភ្នំពេញត្រូវឲ្យសេវាម្ដងទៀតក៏បានដែរមកអញ្ជើញមក អស់លុយហ្នឹងមក បាទ បាញ់ឲ្យបងហ្នឹងអស់លុយហ្នឹង អត់អីទៅដល់ផ្ទះគង់នេះទេដាក់ទូរស័ព្ទបានប្រចាំទូរស័ព្ទឲ្យបានមកទៅវិញមកបងប្រញាប់ខ្ញុំប្រញាប់ចាប់មកទៀតបងខ្ញុំអត់គិតថ្លៃទេតើអត់គិតថ្លៃដូចគេ20ម៉ឺននេះទេខ្ញុំគិតតែ5 10ម៉ឺនខ្ញុំមានគិតថ្លៃណាជីទៅបាទអរគុណច្រើនបងអើយបានមួយទៅវិញទៀតអញអត់ខិតជើង។